ជំរាបសួរលោកស្រីនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញត្រជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដែលរឹកមូនីកាសាភៀនឹងដាក់ដំណសំណើរបស់បកកណ្ដាលនាយទៅសម្រាប់នៅសប្ដាក្រោយដោយចាត់ថាបកប្រឆាំងគ្មានភាពស្មោះត្រង់ក្រសួងការបរទេសកម្ពុជាស្វាគមន៍ប៉ូលីសជប៉ុននៅក្នុងការចាប់ជនសង្ស័យជួញដូរផ្លូវភេទក្រសួងសេដ្ឋកិច្ចថាថវិកាបំរុងរបស់រដ្ឋអាចធានាសុវត្ថិភាពចំណាយពីឆ្នាំទៅមុខទៀតអត្រាកំណើតនៅចិនកើនឡើងកម្រិតខ្ពស់មិនធ្លាប់មានគិតចាប់តាំងពីឆ្នាំ2000 លោកហ្វ្រង់សូឡាបំពេញតំណែងកិច្ចការរដ្ឋាភិបាលនៅប្រទេសកូឡុំប៊ីចាប់ពីថ្ងៃច័ន្ទនេះតទៅកិច្ចចរចារវាងភាគីបដិបត្តិសេរីបានបើកធ្វើនៅថ្ងៃនេះនៅឯរដ្ឋធានីកាសាស្ថាន គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានសម្រេចលើកយកសំណើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រការ483/3ទៅសម្រេចនៅក្នុងកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី31ខែមករាឆ្នាំនេះដោយចោទ ប្រកាន់គណៈបកប្រឆាំងថាគ្មានភាពស្មោះត្រង់សេចក្តីសម្រេចនេះបានធ្វើឡើងបន្ទាប់ពីសមាជិកគណៈកម្មាធិការចិន្ត្រៃយ៍នៃរដ្ឋសភាចំនួន 12 រូបបានបើកកិច្ចប្រជុំកាលពីព្រឹកថ្ងៃទី23មករានេះវ៉ាសំណប់រីកាបើគ្មានការប្រែប្រួលទេរដ្ឋសភាជាតិនឹងបើកកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី 31 ខែមករាខាងមុខដើម្បីសម្រេចធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាត្រង់ប្រកាស 483/3 ដើម្បីលុបចោលតំណែងប្រធានក្រុមមតិភាគតិចនៃរដ្ឋសភារបស់លោកកឹមសុខាដែលមានឋានៈស្មើនាយករដ្ឋមន្ត្រីសេចក្តីសម្រេចនេះគឺធ្វើឡើងតាមសំណើរបស់ក្រុមអ្នកតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន 55 រូបដែលបានចោទប្រកាន់គណៈបកប្រឆាំងថាគ្មានភាពស្មោះត្រង់ក្នុងការចរចា លោកជឿនវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានឹងជាតំណាងរាជគណៈបកប្រជាជនកម្ពុជាបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៅក្រៅកិច្ចប្រជុំនេះដោយបានចោទប្រកាន់គណៈបកប្រឆាំងថាគ្មានភាពស្មោះត្រង់នោះទេគណៈបកប្រឆាំងតែងតែប្រើយន្តការនេះដើម្បីចាប់បង្ខំឲ្យគណៈបកកាន់អំណាចដោះលែងអ្នកទោសរបស់ខ្លួនដោយបានរំលោភទៅលើអំណាចរបស់តុលាការសូមបញ្ជាក់ថាកិច្ចប្រជុំរបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្
ហើយវិលទៅប្រើប្រកាសសាយសប្រាំបីថ្មីបីហើយវិលទៅប្រើប្រកាសសាយសប្រាំបីពីរនៃបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាវិញសូមបញ្ជាក់ថាកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាប្រកមិញក៏មានការចូលរួមពីសមាជិកសភាមកពីគណៈបកសង្គ្រោះជាតិចំនួន 2 ប្រជាពលរដ្ឋដែលជាអ្នកកសិករដីឲ្យអ្នកណាឈ្នះតាមរយៈការបោះឆ្នោតនេះគឺជាការលើកឡើងរបស់ប្រធានស្ដីទីគណៈបកប្រឆាំងនៅពេលដែលលោកបានជួបអ្នកគាំទ្រនៅក្នុងខេត្តកែបនាថ្ងៃទី21ខែមករានេះលោកកឹមសុខាក៏បានសរសេរនៅក្នុងទំព័រ Facebook របស់លោកទៀតថាគណៈបកសង្គ្រោះជាតិត្រូវផ្ដោតទៅលើការបោះឆ្នោតជាអធិភាពហើយត្រូវពិនិត្យពិចារណាឲ្យបានល្អនៅក្នុងការជ្រើសរើសបេក្ខជន។ចំណែកឯអ្នកនាំពាក្យសាលាក្រុងភ្នំពេញនៅមិនសមនីបានបានដឹងថាសាលាក្រុងបានចាត់មន្ត្រីជំនាញរបស់ខ្លួនចុះទៅសិក្សាតំបន់ដែលគ្រោងរៀបចំជាទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅសួនគីឡូម៉ែត្រលេខ 6សង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវលោកមេតមីភក្តីអ្នកនាំពាក្យសាលាក្រុងបាន
ទីលានប្រជាធិបតេយ្យនេះសូមបញ្ជាក់ថាការបដូរទីតាំងទីលានប្រជាធិបតេយ្យនេះធ្វើឡើងក្រោយពីមានការលើកឡើងរបស់លោកនីរ៉មត្រីហ៊ុនសែនកាលពីខែធ្នូឆ្នាំ2016ដែលលោកបានថ្លែងថាតំបន់ទីលានប្រជាធិបតេយ្យនេះគឺបានបង្កការរំខានដល់អ្នកទេសចរនៅក្នុងការទៅកំសាន្តនៅឯបូស្នីតហានបតភ្នំ ក្រុមអង្គការសមាគមក្រៅរដ្ឋាភិបាលចំនួន25កាលពីចុងសប្តាហ៍កន្លងទៅបានសម្ដែងការមិនពេញចិត្តចំពោះការខកខានរបស់អាជ្ញាធរកម្ពុជានៅក្នុងការប្រតិបត្តិតាមអនុសាសន៍របស់ក្រុមការងារទទួលបន្ទុកបញ្ហាឃុំខ្លួនតាមអំពើចិត្តក្រុមអង្គការសមាគមទាំងអស់នេះក៏បានស្នើជាថ្មីម្ដងទៀតដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពទៅតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់សិទ្ធិមនុស្សអន្តរជាតិតាមរយៈការអនុវត្តជាបន្តនៅអនុសាសន៍របស់ក
ចាប់ខ្លួនមនុស្សបីនាក់ដែលជាមេខ្លាំងនៃក្រុមអ្នកជាបន្តក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានច្រានចោលសេចក្តីថ្លែងការណ៍ទាំងនេះ ដែលឡាយប៉ូលីសជប៉ុននៅថ្ងៃច័ន្ទនេះបានចាប់ខ្លួនមនុស្សបីនាក់ដែលជាមេខ្លោងជួញដូរមនុស្សពីប្រទេសកម្ពុជានិងថៃទៅកាន់ប្រទេសជប៉ុនការឈានទៅដល់ការចាប់ខ្លួនមេខ្យល់នៅពេលនេះគឺបានធ្វើឡើងបន្ទាប់ពីស្ថានទូតកម្ពុជាប្រចាំប្រទេសជប៉ុនបានសហការជាមួយនឹងសមាជិកជប៉ុនដើម្បីសង្គ្រោះស្ត្រីខ្មែរចំនួន7រូបដែលរងគ្រោះដោយសារតែការជួញដូរផ្លូវភេទខ្ញុំសុផលរីកា ទីបំផុតមីខ្យល់ជនជាតិជប៉ុនពីរនាក់និងជនជាតិថៃម្នាក់ត្រូវបានប៉ូលីសជប៉ុនខេត្តកាន់ម៉ាចាប់ខ្លួននៅថ្ងៃច័ន្ទនេះបន្ទាប់ពីស្ត្រីរងគ្រោះចំនួន10នាក់ក្នុងនោះមានស្ត្រីខ្មែរ7នាក់និងស្ត្រីថៃ3នាក់ត្រូវបានសង្គ្រោះពីការជួញដូរដើម្បីបម្រើសេវាកម្មផ្លូវភេទនៅប្រទេសជប៉ុន លោកជុំសុនតរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាថ្លែងប្រាប់វិទ្យុបារាំង RFI ថាសមត្ថកិច្ចកម្ពុជានិងជប៉ុនបានសហការគ្នាយ៉ាងសកម្មក្នុងការតាមចាប់ជនល្មើសដែលបានបោកប្រាស់ស្ត្រីខ្មែរទៅប្រទេសជប៉ុនដើម្បីបម្រើសេវាផ្លូវភេទបន្ទាប់ពីទទួលបានព័ត៌មាននេះពីស្ត្រីរងគ្រោះតាមរយៈទំព័រ Facebook ស្ថានទូតខ្មែរនៅប្រទេសជប៉ុនលោកថាក្រសួងការបរទេសកម្ពុជាបានវាយតម្លៃខ្ពស់លើការងារនេះប្រកបដោយប្រសិទ្ធភាព កាលពីសប្តាហ៍មុនក្រសួងការបរទេសកម្ពុជាបានចាត់ចែងយ៉ាងយកចិត្តទុកដាក់ណែនាំឲ្យស្ថានទូតកម្ពុជាប្រចាំប្រទេសជប៉ុនសហការជាមួយនឹងប៉ូលីសជប៉ុនដើម្បីសាកសួរព័ត៌មានពីស្ត្រីរងគ្រោះរៀបចំសំណុំឯកសារបញ្ជូនទៅតុលាការនិងស្វែងរកជនសង្ស័យនិងអ្នកពាក់ព័ន្ធមកផ្តន្ទាទោសតាមច្បាប់ក្រៅពីនោះក្រសួងការបរទេស តាមរយៈស្ថានទូតក៏បានជួយទៀមទាប្រាក់ខែដែលជនសង្ស័យសន្យាផ្ដល់ឲ្យនិងទៀមទាប្រាក់ជំងឺចិត្តជូនស្ត្រីរងគ្រោះនិងសម្រុបសម្រួលសម្បត្តិយន្តហោះត្រឡប់មកប្រទេសកម្ពុជាផងដែរ ទោះយ៉ាងណាស្ត្រីម្នាក់ក្នុងចំណោមស្ត្រី7នាក់បានមកដល់ប្រទេសកម្ពុជាផងដែរក៏ប៉ុន្តែស្ត្រីរងគ្រោះ6នាក់ទៀតកំពុងស្ថិតនៅក្នុងប្រទេសជប៉ុននៅឡើយដើម្បីចូលរួមសហការបញ្ចប់ការស៊ើបអង្កេតជាមួយប៉ូលីសជប៉ុនពួកគេនឹងត្រឡប់មកប្រទេសកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះ សូមបញ្ជាក់ថាស្ត្រីខ្មែរទាំង7នាក់រួមមានមកពីខេត្តព្រៃវែងពោធិ៍សាត់កំពង់ស្ពឺតាកែវនិងរាជធានីភ្នំពេញត្រូវបានមេខ្យល់បោកបញ្ឆោតនាំទៅដល់ប្រទេសជប៉ុនការពីខែវិច្ឆិកាឆ្នាំ2016ដោយមានការជ្រោមជ្រែងពីបរិយជនជាតិជប៉ុនម្នាក់ដែលជាម្ចាស់ភោជនីយដ្ឋានមួយនៅក្នុងខេត្តកាន់ម៉ាបរិយនោះបានសន្យាផ្ដល់ការងារឲ្យធ្វើនៅភោជនីយដ្ឋានរបស់ខ្លួនដល់ស្ត្រីរងគ្រោះជាមួយនឹងប្រាក់ខែខ្ពស់តែ
ជាឆ្នាំវឌ្ឍនភាពនៃកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈនិងជាឆ្នាំនៃសេដ្ឋកិច្ចឯករាជ្យរបស់រដ្ឋាភិបាលកម្ពុជាការហៅដូច្នេះដែលហេតុផលថាកម្ពុជារក្សាបានកំណើនសេដ្ឋកិច្ចផលិតផលពិតនៅក្នុងស្រុកចំនួន សរុប 7% នៅក្នុងមួយឆ្នាំនៃរយៈពេល 3 ឆ្នាំចុងក្រោយនេះហើយចំនួនថវិកាជាតិក៏កើនឡើងជារៀងរាល់ឆ្នាំកម្ពុជាក៏មានថវិកាបំរុងរបស់រដ្ឋដែលអាចធានាសុវត្ថិភាពចំណាយបានរយៈពេល 2 ឆ្ន
រដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សសីវិសុទ្ធបានថ្លែងនៅក្នុងវេទិកាសាធារណៈនៅថ្ងៃទី21មករានេះថាច្បាប់ថវិកាជាតិឆ្នាំ2017បានផ្ដួចផ្ដើមឡើងដោយគិតទៅលើទិដ្ឋភាព4សំខាន់គឺក្របខណ្ឌគោលនយោបាយរដ្ឋាភិបាលបញ្ហាបោះឆ្នោតការផ្លាស់ប្ដូររចនាសម្ព័ន្ធសេដ្ឋកិច្ចនិងហានិភ័យនៃបរិយាកាសខាងក្រៅរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរូបនេះបានហ
ประยะเปิลไม่ชามจงกร้อยรัฐบาลกัมพูชีรักษาบ้านกำนันเศรษฐกิจผลิตภัณฑ์ปิดขนมสกสรบปรัมปีเปียรอยขนมบุชน้ำจำนวนปุ่นดากาลังมาเพย์เปียรอยหอยกาจำนายกากใจบอลบอร์เตกาสันซ่อมประบมรองตุกเมียนกาประหยัดประหยายโดยไอเลือกกุญยุบใบหนึ่งกรรมวิธีจำนายระบบกระทรวงนิมวยลูกบัญชาคณะชั้นมวยปอนปรัมบุรีกาสบุญประพบทวิกาจำนายธนาเชียตรกาปีเพียบใบทวิกาปีกลายปฏิแต่ขนมชั้นปีปอนดอกปรัมปีประพบทวิกาปีกลายปฏิตรกาแต่มาเพย์มวยเปียรอยปนนอ
ដែលមានចំនួនប្រជាជនប្រមាណ1,500,000 នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះមានប្រជាជនកម្ពុជាប្រមាណ1,500,000នាក់ក្នុងចំណោមនោះ
ហើយប្រមាណ ក្រសួងព្រៃឈើកម្មប្រមាណ0កដោះសញ្ញា76%. ជាបណ្ដាព័ត៌មានអន្តរជាតិនាយអំពីដំណើរទស្សនកិច្ចរបស់ប្រធាននាយកដ្ឋីបារាំងនៅប្រទេសកូឡុំប៊ីប្រធាននាយកដ្ឋីបារាំងលោកហ្វ្រង់ស័រហូឡង់បានអញ្ជើញទៅបំពេញទស្សនកិច្ចផ្លូវរដ្ឋចំនួន 2 ថ្ងៃនៅប្រទេសកូឡុំប៊ីគោលដៅនៃដំណើរទស្សនកិច្ចនេះគឺដើម្បីឧទ្ទិសដល់ការគាំទ្ររបស់ប្រទេសបារាំងចំពោះកិច្ចព្រមព្រៀងសន្តិភាពនៅឯប្រទេសកូឡុំប៊ីដែលបានបិទបញ្ចប់ជម្លោះប្រដាប់អាវុធជាង 50
ដែលបានធ្វើដំណើរមកដល់ប្រទេសកូឡុំប៊ីនៅថ្ងៃច័ន្ទ23មករានេះដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋចំនួន 2 ថ្ងៃ បន្ទាប់ពីបានចូលរួមក្នុងពិធីផ្លូវការមួយនៅគីនតាបូលីវ៉ាគេហៅថាវីរៈបូរ៉ូស៊ីម៉ុងបូលីវ៉ាដែលជាអ្នករំដោះទឹកដីមួយភាគធំនៃទ្វីបអាមេរិកខាងត្បូងពីក្រុមនឹមរបស់អេស្ប៉ាញចំនួន 1718-1683 លោកហ្វ្រង់សូហូឡង់បានជួបប្រជុំជាមួយប្រធានាធិបតីកូឡុំប៊ីលោករ៉ាន់ម៉ានូអែលសាន់តូសនៅវិមានប្រធានាធិបតីកាហ្សាដឺណារីណូ ในไทยองค์กิสไอส์โลกประมุขรถบารังนังอุตตือดอลดำนาการสอนเตอร์เพียบกูลอมบีในเปย์ปรึกไงไอส์ในลมในทานรบบารังโลกโคลองนังจูประสัยจมวยกรมเนี่ยดุมนางในจุนโรงครัวในครองจมลูกประดับอาวุธกูลอมบีจับตั้งปิตุสวัสดิ์ชนำหกสับจมลูกประดับอาวุธแต่บานบรรดาลเอาสลับนุ่งยางเต็กมาเพย์ประมวยมือเนี่ยหนึ่งบัดคลุมประมาณประมวยมือเนี่ยก็พร้อมแจงเนี่ยรอดเพียกลุ้นปั๊มปีเลียนเนี่ยบรรทมโลกโคลอง
ជាមួយប្រធានាធិបតីកូឡុំប៊ីសាន់តូសត្រូវអញ្ជើញទៅទេសនាកិច្ចនៅម្ដុំតំបន់មួយដែលក្រុមឧទាមប្រដាប់អាវុធកូឡុំប៊ីហ្វាកនឹងត្រូវមកជួបជុំនៅទីនោះហើយនៅឱកាសនោះលោកហូឡុងនឹងធ្វើការរួមប្រជុំជាមួយក្រុមអ្នកតាមដានលើកិច្ចព្រមព្រៀងសន្តិភាពដែលបានចុះហត្ថលេខាក្នុងថ្ងៃទី 26កញ្ញារវាងរដ្ឋាភិបាលកូឡុំប៊ីនិងចលនាឧទាមហ្វាកដែលមានវត្តមានរបស់បេសកជនរបស់អង្គការសហប្រជាជាតិលោកឡុងអាក់ណូដែលជា ជនជាតិបារាំងសូមបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពកូឡុំប៊ីក្រុងទុកនៃការបង្កើតជំរំចំនួនមួយក្រុមហ៊ុនកន្លែងនៅទូទាំងប្រទេសសម្រាប់ប្រមូលផ្ដុំពួកអូទៀមដើម្បីដកហូតអាវុធនៅក្នុងរយៈពេល6ខែក្រុមការត្រួតពិនិត្យរបស់អង្គការសហប្រជាជាតិចំណែកប្រទេសបារាំងវិញនឹងចូលរួមចំណែកនៅក្នុងដំណើរការសន្តិភាពកូឡុំប៊ីជាទឹកប្រាក់រហូតដល់15លានអឺរ៉ូក្នុងចំណោមទឹកប្រាក់ 95ឆ្នាំដែលបានផ្ដាច់ជីវិតមនុស្សអស់ជាង3សែននាក់ទៅហើយរបបក្រុងដាម៉ាស់នៃលោកប្រធានាធិបតីបាសាអាឡាសាដបានចាប់ផ្ដើមកិច្ចចរចាជាមួយនឹងក្រុមពួកឧទាមផ្លៃៗដែលច្បាំងនៅលើសមរភូមិផ្ទាល់ស្របនឹងរបៀបវារៈកិច្ចចរចាដែលបើកថ្ងៃ23មករានេះនៅឯក្រុងអាស្តាណារដ្ឋកាហ្សាក់ស្ថាននិងពញាទៅរហូតដល់ថ្ងៃស្អែកកិច្ចចរចានេះប្រព្រឹត្តទៅក្រោមការចាត់ចែងរបស់រុស្ស៊ីទូគីនិងអ៊ីរ៉ង់វារំល
ដែលនឹងប្រព្រឹត្តទៅនៅឯក្រុងហ្សឺណែវក្រោមការឧបត្ថម្ភរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី8ខែកុម្ភៈខាងមុខជុំវិញប្រធានបទនេះបន្តិចនេះយើងនឹងមានបទអន្តរាគមន៍ទីកែឆាយា ក្រោយចិនបានបន្ធូរបន្ថយយោបាយគ្រួសារមួយកូនមួយមកអត្រាកំណើតបានកើនឡើងនៅក្នុងប្រទេសនៅក្នុងទួលេខខ្ពស់មិនធ្លាប់មានទេគិតចាប់តាំងពីឆ្នាំ2001គិតសម្រាប់រយៈពេល1ឆ្នាំអត្រាកំណើតសម្រាប់ឆ្នាំ2016បានកើនឡើង7កន្លះសញ្ញា9%នេះបើយើងតាមគណៈកម្មការជាតិផ្នែកសុខភាពនិងគ្រួសាររបស់ចិនព្រមសិនសូលីណាជូនព័ត៌មានពិសា យោងតាមគណៈកម្មការជាតិចិនទទួលបន្ទុកផ្នែកសុខភាពនិងគ្រួសារអត្រាកំណើតទារកនៅចិនគិតសម្រាប់ឆ្នាំ2016កន្លងទៅបានកើនដល់17.3%ជាអត្រាដែលកើនឡើងក្នុងកម្រិតខ្ពស់គឺត្រូវនឹង7.9%សម្រាប់រយៈពេលមួយឆ្នាំគិតឆ្នាំ2015ទារកដែលកើតនៅចិនមានទាបជាងនេះគឺមាន16.53%អ្នក សម្រាប់ឆ្នាំ2016គ្រួសារដែលមានកូនទី1រួចហើយហើយបានយកកូនទី2ទៀតមានប្រមាណជា40%ខុសពីឆ្នាំ2015ដែលតួលេខគ្រួសារបែបនេះមាន30%អត្រាកំណើតកើនឡើងជាលទ្ធផលនៃការបន្ធូរបន្ថយនយោបាយគ្រួសារមួយកូនមួយរបស់ចិននយោបាយគ្រួសារមួយកូនមួយនេះត្រូវបានចិនដាក់ចេញឡើងនៅចុងទសវត្សរ៍ឆ្នាំ1970ប៉ុន្តែប្រមាណឆ្នាំចុងក្រោយនេះដោយសារឃើញថាប្រជាជនចិនកាន់តែច្រើនចាប់ផ្ដើមចូលវ័យចាស់ រដ្ឋាភិបាលចិនបានសម្រេចបន្ធូរនយោបាយនេះទៅវិញគិតពីឆ្នាំ2013មកក្នុងគ្រួសារមួយបើប្តីឬក៏ប្រពន្ធជាកូនទោលនោះគ្រួសារនោះអាចយកកូនទី2បានហើយខែមករាដើមឆ្នាំ2016គណៈបកកុម្មុយនីស្តចិនបានបន្ធូររហូតដល់អនុញ្ញាតឲ្យគ្រប់គ្រួសារអាចយកកូនទី2បាន ទូយ៉ាងនេះក្តីការស៊ើបអង្កេតមួយបង្ហាញថាពលរដ្ឋចិនប្រមាណ50%គ្រួសារដែលមានកូនទី1រួចហើយមិនចង់មានកូនទី2ទៀតទេមូលហេតុដោយសារតែការស្នាក់នៅហូបចុកការព្យាបាលសុខភាពក្នុងការរស់នៅប្រចាំថ្ងៃត្រូវការចាយវិថវិការច្រើន ចិនជាប្រទេសមានប្រជាជនច្រើនជាងគេក្នុងពិភពលោកឆ្នាំ2015ប្រជាជនចិនមាន1470លាននាក់រដ្ឋចិនគិតថាតួលេខនេះនឹងកើនដល់1420លាននាក់នៅឆ្នាំ2020
ថ្ងៃរបស់យើងនៅយប់នេះគឺលោកឈៀងវណ្ណរិទ្ធប្រធាននាយកដ្ឋានគោលនយោបាយម៉ាក្រូសេដ្ឋកិច្ចនិងសារព័ត៌មាននៃអគ្គនាយកដ្ឋានគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅថ្ងៃនេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបើកវេទិកាសាធារណៈមួយស្ដីអំពីការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចនិងថវិកាឆ្នាំ2017នៅក្នុងនាមជាអ្នកជំនាញគោលនយោបា
nâng phiền lịch cam mần cho bán loa, rồi viếng Amerik nâng chấn, có bản tái, nâng nhạc ca nâng ca ngược lang nơi vị sai cả sĩ cam Campuchia, cầm ná nơi vị sai mần mền cắt đê Campuchia, ca ngược lang sĩ cách Amerik, xã Cô Mờ Rốc, nâng quam phía sĩ cách Campuchia, ai ca lang pram phí phía rồi đọa đàn. Thật tình sự mình chỉnh sạp cái sản phía rồi viên sĩ sụp hẹ, nâng lục chiêng văn đà rịch. ສົມຈຸມຮຽບສູນລູກຊຽງວັນລະດັດບານພໍດອບັດສັມພິຈຸມຫນຶ່ງບັນຊຸບາຣັງອັນຕະຣາຊາດຄົງນຽມຊິພຽວປະຈໍາຖ້າງໃນລູກຊຽງວັນລະດອາກາປີປຶກໃໝ່ນີ້ຄືຈະເລືອກທີ 3 ហើយនៅក្នុងដំណ័យស្ថានភាពម៉ាក្រូសេដ្ឋកិច្ចកម្ពុជាយ៉ាងដូចម្ដេចដែរបាទតែយើងគេឃើញថាវិស័យកសិកម្មមានសន្ទុះឡើងវិញពីដោយសារកត្តាអាកាសធាតុហើយនឹងការកើនឡើងនឹងតម្លៃកសិផលជាពិសេសគឺតម្លៃកៅស៊ូហើយវិស័យកាត់ដេរនៅតែជាវិស័យមួយដ៏សំខាន់សម្រាប់ប្រជាជនកម្ពុជាប៉ុន្តែនឹងគឺវិស័យសម្បត្តិកាត់ដេរក៏ឃើញមានការរីកចម្រើនគួរឲ្យកត់សម្គាល់ផងដែរក្នុងនោះមានគ្រឿងនិគមអេលិកត្រូនិក ឬជាគឺសង្ហារឹមហើយការផ្លាស់ប្តូរស្រុកជំនួសការនាំចូលក៏មានការកើនឡើងហើយវិស័យសំណង់ក៏មានកំណើមួយជួយកំណើនសេដ្ឋកិច្ចចំពោះទីរយដែរដូចជាមានការថមថយហើយការថមថយនៃវិស័យសំណង់នេះគឺជាសញ្ញាមួយល្អសម្រាប់សេដ្ឋកិច្ចកម្ពុជានៅក្នុងន័យនេះបើសិនជាធៀបជាមួយនឹងសេដ្ឋកិច្ចឆ្នាំ 2015គឺវិស័យសំណង់គឺជាវិស័យមួយដែលមានកំណើនច្រើនជាងគេហើយវិស័យកាត់ដេរប៉ុន្តែនៅឆ្នាំ2016នេះគឺវិស័យសំខាន់ហ្នឹងគឺគឺការងើបឡើងវិញនៃវិស័យកសិកម្មហើយនឹងវិស័យមិនមែនកាត់ដេរបាទគឺនឹងជាការខុសគ្នារវាងឆ្នាំ2015និងឆ្នាំ2016លោកអាចបញ្ជាក់បន្តិចបានទេបាទតកតងជាមួយនឹងវិស័យកាត់ដេរវិស័យសំណង់ហ្នឹងហេតុអីបានជាធ្លាក់ចុះនៅក្នុងឆ្នាំ2016នេះបាទ ក្នុងឆ្នាំ2017នឹងអាចនឹងជួបហានិភ័យពីបរទេសទៀតដោយយើងឃើញហើយនយោបាយពាណិជ្ជកម្មមិនច្បាស់លាស់រវាងប្រទេសចិនហើយនិងប្រទេសអាមេរិកហេតុអីបានជាកម្ពុជាយើងនៅតែព្យាករណ៍កំណើនសេដ្ឋកិច្ចក្នុងឆ្នាំ 2017យើងមិនបានយកទៅធ្វើខោនៅការដោនសៃរីសហានិភ័យដែលនេះចូលមកទេអញ្ចឹងដោនសៃរីសហានិភ័យគឺជាហានិភ័យហានិភ័យឆ្នាំ 2016 ក៏ពី2016ហានិភ័យគឺកំណើនខ្ពស់នៃអនុភាពនៅក្នុងវិស័យសំណង់ប៉ុន្តែឆ្នាំ 2017នេះគឺហានិភ័យដែលទាក់ទងនឹងកម្រិតសំណង់ឆ្នាំរបស់អាមេរិកចិនហ្នឹងគឺជាហានិភ័យថ្មី
ហើយនេះគឺគ្រាន់តែជារឿងមួយដែលយើងត្រូវកំពុងប្រយ័ត្នប៉ុន្តែពេលយើងជាកយើងមិនបានគិតចូលទេនៅក្នុងការជាកកំណត់នឹងប៉ុន្តែយើងឃើញមើលនឹងការមួយដែលថាទីកម្មជាតិបានបន្តពីរយនេះគឺការងើបឡើងនៃសេដ្ឋកិច្ចការងើបឡើងនៃសេដ្ឋកិច្ចរបស់អាមេរិកការងើបឡើងនៃសេដ្ឋកិច្ចរបស់EUដែលអាចនឹងជួយទីផ្សារនៃការនាំចេញរបស់កម្ពុជាប៉ុន្តែនឹងគឺក៏យើងបានឃើញការបន្ត មានកំណើនលើវិស័យមិនមែនកាត់ដេរតើកថាបីហ្នឹងគឺមានជួយសម្រាប់បានសម្រាប់សេដ្ឋកិច្ចនៅឆ្នាំ2017ហ្នឹងអាចបានសំដៅជារួយនិយាយឲ្យបែបផ្សេងវិញនៅក្នុងឆ្នាំ2017នេះក្នុងចំណោមវិស័យសំខាន់ដែលជាគ្រឹះនៃសេដ្ឋកិច្ចជាតិកម្ពុជាយើងវិស័យកាត់ដេរវិស័យសំណង់ដែលកំពុងតែធ្លាក់ចុះបន្តិចបន្តិចហ្នឹងហើយវិស័យទេសចរដែលមានកំណើនទៀតហ្នឹងលោកមើលឃើញឬក៏ព្យាករទុកជាមុនដែរទេថាវិស័យទាំងអស់ហ្នឹង
dương cầm nào là còn dương cứ dân phân phải từ lời cá vòng chân hai người thấy cuốn nó cứ phía mình bắt cọp được chia này sẽ cây sẽ còn lộ bò cầm nào sẽ cây sẽ còn lộ dân ca thòm thói mình đôi cao đồng phân túc khi mình bắt tiêu thì tôi là cọp từ lời ở cầm nào là còn dương thì mùi thứ tư cứ ca chạy chân bò bắt tiêu ăn lấy thì thả cùng một lọc về để quạt chạy chân nên cứ quạt nâng nhưng mình toàn nâng cho anh là lợi thế thả ta quạt thằng cái trái cô thì được ai thì chỉ cắm cái bò quạt cho mùi bắt tiêu đại cứu dạng nà ngọt ngày nít thì dân non chân thì cả một chi non chân thời thả cùng một lọc thì dân tập tour ban nơi thì hai thả everything phát án EDA thì dân được tuần được nâng cao non chân được một vẻ chứng đọc phê nâng cao cho cha làng đến dân ai và quạt ในการนำชิ้นเนื้อแกะไปที่ยูเคที่ฮันนี่ไทยปีเห็นก็แทนในยูเคคือกู้ในการตลาดบ้านหมดจอดสำหรับชั้นปีที่แล้วตั้งแต่มาดังฮันนี่ไทยสมัยชั้นปีปอนด์ดับเบิลไฮต์รัฐบาลมีนกรุงวิธีการดับเบิลตุ๊กสการ์ริโกกาปีให้ได้บ้าง ในการที่ยืมจุ่มรุ่งการวัดกฎหมายจำนวนเงินเงินทำปอนด์จะเกิดยืมการวิจัยการวัดคนโยบายอัพพอร์ติชันสารคำที่ปอนด์และคำที่ปอนด์จะถ่ายทำหนึ่งลำดับอัพพอร์ติชันเหมือนกันเลยในเชื่อในสายเครื่องมือกลุ่มก็ต้องเชื่อการวัดในสายเอสเอ็มอีสายเครื่องต้นต้นมือชุ่มถึงตรงนั้นวิธีการกับบ้าน ทำทางวิทยุในหัวข้อการวิจารณ์การทางการนั้นเทคโนโลยีใบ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 วิจารณ์การทางการนั้นเทคโนโลย
ហើយនៅក្នុងនោះកម្ពុជាពឹងថវិកាបរទេសត្រឹមតែ 20% ឬស្មើនឹង 1%ឬស្មើនឹង 1.5%ទៅវិញហើយហេតុអីបានជាកម្ពុជាយើងត្រូវការថវិកាបរទេសដើម្បីជួយលើសេដ្ឋកិច្ចហ្នឹងតិចទៅតិចទៅអញ្ចឹងបាទ ការបានអនុវត្តជោគជ័យគឺថាយើងបានប្រមូលចំណូលពន្ធបានទៅចានឡើងចឹងឡើយដោយសារយើងមានជាសិក្ខាសម្ព័ន្ធកំណើទម្រង់រដ្ឋបាលសារទូតពន្ធរដ្ឋបាលគយចឹងកំណើចំណូលរបស់យើងគឺមានការកើនឡើងខ្ពស់ហើយយើងមានចំណូលរបស់យើងច្រើនឡើងយើងត្រូវពឹងផ្អែកទៅលើលេខធនាការសំខាន់ទៅទៀតតើតោងជាមួយនឹងហានិភ័យពីក្រៅប្រទេសបើសិនជាអាមេរិកហើយនឹងចិនមានបញ្ហាជាមួយគ្នាតើមានឥទ្ធិពលអីដល់សេដ្ឋកិច្ចកម្ពុជាខ្លះទេបាទ ខ្ញុំយល់ថាបើសិនជាយើងនឹងកាត់ឡើងគឺមិនមែនមានគោលដៅតែកម្ពុជាទេគឺទីតាំងពិភពលោកព្រោះសេដ្ឋកិច្ចទីហ្នឹងគឺជាសេដ្ឋកិច្ចយ៉ាងសេដ្ឋកិច្ចមូលនិធិនៅក្នុងពិភពលោកទេដែលមានជំនឿបរិជ្ជកម្មរវាងទីទាំងពីរខ្ញុំយល់ថាគ្មានប្រទេសណាដែលអាចជៀសផុតពីការរងគ្រោះទេពិសេសនៅក្នុងវិស័យពាណិជ្ជកម្មនិងវិស័យហិរញ្ញវត្ថុប៉ុន្តែខ្ញុំយល់ថាសេណារីយ៉ូហ្នឹងប្រហែលជាមិនអាចកាត់ឡើងទ
បាទសិនជាការមានមែនតាហានិភ័យសម្រាប់កម្ពុជានឹងជាអីខ្លះដែរទៅបាទបាទយើងទីមួយ
ហើយគឺជាដៃគូកិច្ចការធំមួយដែរសម្រាប់ប្រទេសកម្ពុជាជាទីផ្សារធំទី2នៃការនាំចេញទៅក្រៅប្រទេសចំណែកប្រទេសចិនគឺមានទំនាក់ទំនងក្នុងវិស័យរ៉ាមីធុរកិច្ចដែរអញ្ចឹងវាអាចប៉ះពាល់តាមក្នុងវិស័យទាំងពីរនៃការកម្ពុជាសម្រាប់គោលនយោបាយរូបិយវត្ថុរបស់អាមេរិកវិញតើនៅពេលដែលមានបញ្ហាអញ្ចឹងតើមានឥទ្ធិពលដល់សេដ្ឋកិច្ចកម្ពុជាយ៉ាងណាដែរទៅបាទ ក៏ដូចជាការនាំចេញសេដ្ឋកិច្ចអាចនឹងមានការប៉ះពាល់ខ្លះៗអាចដូចជាការនាំចេញសេដ្ឋកិច្ចអាចនឹងមានការប៉ះពាល់ខ្លះៗដែលធ្វើមិនអាចកំណត់បានថាតើមានចំនួនប៉ុន្មានទេក្នុងនាមលោកជាអ្នកបច្ចេកទេសដែលរៀបចំគោលនយោបាយសេដ្ឋកិច្ចតើមានអ្វីណែ នាំសម្រាប់ការកំណត់គោលដៅនយោបាយសំខាន់ៗដើម្បីជៀសពីហានិភ័យក្នុងឆ្នាំ2018កម្ពុជាគឺត្រូវការជំរុញការកែតម្រង់រចនាសម្ព័ន្ធសេដ្ឋកិច្ចផ្ទៃក្នុងទី1គឺអភិវឌ្ឍវិស័យមិនមែនកាត់ដេរដើម្បីពង្រីកមូលដ្ឋានសេដ្ឋកិច្ចទី2គឺជួយជំរុញការអភិវឌ្ឍវិស័យ ដល់នេះការវត្តក្នុងទីមនុស្សគឺគូអំពីបញ្ហាអប់រំបញ្ហាបន្តបន្ទាប់នៃវិស័យជាជីវៈទី5គឺបញ្ហាហេដ្ឋារចនាសម្ព័ន្ធដែលរដ្ឋាភិបាលកំពុងតែគិតគូររៀបចំនិងអនុវត្តក្នុងរយៈពេលមធ្យមឲ្យមានជាmaster plan សម្រាប់ការវិវត្តវិស័យហេដ្ឋារចនាសម្ព័ន្ធទី6គឺវិស័យកសិកម្ម ខ្ញុំសូមបញ្ជាក់មកថាវិស័យកសិកម្មឆ្នាំ2018នេះមានកម្រិតអបអរសាទរដោយសារកត្តាអាកាសធាតុនិងតម្លៃទីខាងក្រៅទីមានដោយសារការអនុវត្តវិធានការគោលនយោបាយគ្រប់គ្រងឬក៏វិធានការអភិវឌ្ឍវិស័យនេះអាចសក្តានុពលនេះន័យថាក្នុងវិស័យនេះគឺមានកម្លាំងមានព័ត៌មានជ្រាលជ្រៅល្អទេទីមួយទីពីរគឺមានសក្តានុពលច្រើនក្នុងវិស័យកសិកម្មបាទដោយសារអបអរខ្ញុំសូមអរគុណលោកឈៀងវណ្ណរិទ្ធដែលបានផ្ដល់បទសន្ទនាដល់វិទ្យុបរិញ្ញអន្តរជា
ដែលជាអ្នកដឹកនាំនយោបាយម៉ាក្រូសេដ្ឋកិច្ចនិងសារពើពន្ធនៃអគ្គនាយកដ្ឋានគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសូមអរគុណសូមជម្រាបលាបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយអសុទ្ធគីណាលគីណាលឈ្មោះភ្លៀមបាត់ផ្លែតគីណាលអាល់គូដមងបំបត្តិអាការៈវិលមុខធីងធងចង់ក្អួតបូឡានជាពិសេសសម្រាប់ស្ត្រីក្រោយពេលឆ្លងទន្លេថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងាររបស់ប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដ
US, Saksa Dang Bay Kunapip, Saksa Dang Bay Samatapip Vichichivia, Saksa Nursi US. Pritaka on Drachit Pracham Sai. នៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីកិច្ចចរចារវាងភាគីបដិបក្ខសេរីដែលបានបើកធ្វើឡើងនៅរដ្ឋធានីកាសាស្ថានហើយយើងមានបទអន្តរាគមន៍ពីកែឆាយាជំរាបសួរកែឆាយាជំរាបសួរមូនីកាឆាយាតើគោលចំហយ៉ាងណាដែលប្រកាន់យកដោយភាគីប្រឆាំងនិងដោយគណៈប្រតិភូរដ្ឋាភិបាលលោកប្រធានាធិបតីបាសាអាឡាសាត់ បានមូនីកាតាមសម្ដីលោករ៉ូម៉ាន់វ៉ាស៊ីលិនកូជាអនុរដ្ឋមន្ត្រីការបរទេសកាហ្សាក់ស្ថានប្រទេសម្ចាស់ផ្ទះដែលទទួលឲ្យប្រតិភូជំនួបខាងរបស់អាស្រ័យអវិបត្តិនៅសេរីគណៈប្រតិភូនៃភាគីប្រឆាំងសេរីចូលរួមក្នុងកិច្ចចរចានៅក្រុងអាស្តាណាគ្មានប្រមុខដឹកនាំរួមតែម្នាក់ឡើយនិងគ្មានគោលជំហររួមតែមួយឡើយក្នុងគណៈប្រតិភូនោះមានតំណាងដល់ទៅ14ក្រុមឧទាហរណ៍មកនៅ ក្រុមនីមួយៗរញច្រានចេញមកនៅគូជំហររបស់ខ្លួនយ៉ាងណាមិញអ្នកនាំពាក្យម្នាក់នៃក្រុមពូឧទាមលោកអូសាម៉ាអាប៊ូហ្សេតបានពន្យល់បំភ្លឺទៅទីភ្នាក់ងារព័ត៌មានបារាំង AFP ថាសាច់រឿងគឺធ្វើឲ្យរបបច្បាប់បានថិតថេរតទៅទៀតហើយដាក់ឲ្យដំណើរការយន្តការខាងឃ្លាំមើលការគោរពតាមបទច្បាប់ហើយក្នុងករណីមានការរំលោភបំពានគឺត្រូវរែកការទទួលខុសត្រូវអ្នកនាំពាក្យម្នាក់ទៀតរបស់ក្រុមពូឧទាម លោកសេហាអាល់អារីដាបានបញ្ជាក់គោលដៅដែលចោទក៏តាក់ទងនឹងការកែអប្រសើរឡើងរបបដឹកជំនួយមនុស្សធម៌ដែលគ្រប់គ្រងដល់ភូមិឃុំដែលស្ថិតនៅក្នុងការឡោមព័ទ្ធនៃកងទ័ពរដ្ឋាភិបាលចំណុចនេះនឹងក្លាយជាមូលដ្ឋានមាំទាំសម្រាប់កិច្ចចរចាដែលនឹងបន្តទៅនៅក្រុងរិណៅក្នុងខែក្រោយមូនីកា
ចំណែកសម្រាប់រដ្ឋាភិបាលក្រុងដាម៉ាស់គោលដៅគឺច្រើនឲ្យទៅមុខដំណោះស្រាយនយោបាយរួមជាទូទៅក្រោយពីសង្គ្រាមអស់សឹងប្រាំមួយឆ្នាំលោកប្រធានាធិបតីស៊ីរីបាសារអាឡាសាតបានអំពាវនាវទៅឲ្យទៅពូអ៊ូទីមឲ្យប្រគល់អាវុធទៅអាជ្ញាធរជាថ្នូរនឹងការលើកលែងទោសក្នុងផ្ទៃនៃកិច្ចព្រមព្រៀងសាសនាជាតិដែលអនុញ្ញាតឲ្យជម្លៀសពូអ៊ូទីមជាយុទ្ធជនផ្ទាល់ចេញទៅកន្លែងមានសុវត្ថិភាពជាថ្នូរនឹង
ជាជ័យជំនះរបស់រុស្ស៊ីនិងរបបលោកប្រធាននាយកដំរីស៊ីរីបាសាអាឡាសាឆាយ៉ាបាទមូនីកាមតិបែបនេះលេចចេញមកមិនមែនជាចៃតន្តីពីព្រោះប្រជាមនុស្សដែលធ្លាប់តែនាំមុខដោយរដ្ឋបាលអូបាម៉ាដែលតែងចាត់ទុកលោកបាសាអាឡាសាថាជាប្រធាននាយកដំរីមិនស្របច្បាប់ហើយរំលែងទីមទារឲ្យគាត់ចុះចេញពីតំណែងសម្រាប់សម្ដួយទៅគឺខកចិត្តទៅហើយសូម្បីតែទូគីដែលគ្រប់គ្រងពលទីម ហើយតាំងពីដើមទីមកទៀមទាឲ្យលោកអាសាតចាក់ចេញពីតំណែងខ្លួននៅទីបំផុតក្រោយពីចាប់ដៃសហការជាមួយរុស្ស៊ីក្នុងការវាយកំទេចពួកភៀសវជននៃអង្គការរដ្ឋអ៊ីស្លាមក៏ថ្លែងថាលែងជារឿងប្រកាសនិយមទៅហើយការទៀមទាបែបនេះត្បិតបើគ្មានរូបលោកអាសាតទេគឺមិនអាចដោះស្រាយវិបត្តិនៅស៊ីរីទៅកើតឡើយមូនីកាសម្រាប់រុស្ស៊ីជ័យជំនះគឺច្បាស់ក្រឡែតជួយកងទ័ពលោកអាសាត ហើយបោះសម្អាតក្រុងអាឡេតទាំងមូលចេញពីការកាន់កាប់នៃពួកភៀសវជននោះហើយជាស្ដែងគឺភៀសប្រចាំមនុស្សនោះឲ្យខ្ទាតចេញពីទួលនីតិនាំមុខក្នុងដំណោះស្រាយនៅស៊ីរីសហរដ្ឋអាមេរិកបារាំងអង់គ្លេសវត្តមានក្នុងកិច្ចចរចានៅក្រុងអាស្តាណាតែដោយអគ្គរដ្ឋទូតរបស់គេប៉ុណ្ណោះនិងសូម្បីសហភាពអឺរ៉ុបក៏មានតំណាងខ្លួនវត្តមានក្តី អ្វីដែលគួរឲ្យកត់សម្គាល់មូនីកាគឺសេចក្តីថ្លែងការណ៍ធ្វើដោយប្រធានគណៈកម្មាធិការប្រសិទ្ធភាពអាមេរិកាំងលោកជូនម៉ាកិនល្បីខាងស្អប់រុស្ស៊ីដែលទទួលស្គាល់ថាឥឡូវគឺរុស្ស៊ីដែលនាំមុខដំណោះស្រាយនៅស៊ីរីជាលទ្ធផលនៃអន្តរកម្មរុស្ស៊ីលោកប្រធាននីស្វីស៊ីរីអាសាតមិនគ្រាន់តែនៅរក្សាកៅអីខ្លួនកាន់តែមាំប៉ុណ្ណោះទេហើយកងទ័ពគាត់មានសក្តានុពលកាន់តែខ្លាំងទៅទៀតចំណែករុស្ស៊ីប៉ុន្មានថ្
ដែលបើកផ្លូវឲ្យមូស្គូតែឲ្យទំនើបមូលដ្ឋាននៅផែតាទ្វីបប្រទេសសេរីមាត់សមុទ្រមេឌីទែរ៉ាណេសម្រាប់នាវាចម្បាំងរុស្ស៊ីបើកចូលចតដើម្បីបំពេញស្បៀងក្នុងពេលជាមួយគ្នាដល់ទៅ 6គ្រឿងឯណោះដល់មិនបាច់បង់ថ្លៃអ្វីណាទេខិតព្រមព្រៀងនេះអាចពន្យាទៅ25ម្ដងចាអរគុណកែឆាយាចំពោះបទអន្តរកម្មនៅថ្ងៃនេះ នេះឱកាសពិធីបុណ្យចូលឆ្នាំដែលនឹងចូលមកដល់លើប្រមាណថ្ងៃខាងមុខទៀតនេះអ្នកលក់ផ្កាអង្គិសិលជាងដល់គ្រួសារនៅឯកូស្ពានជួយចង្វាបានរអ៊ូថាដើមផ្កាអង្គិសិលរាប់ពាន់ដើមរបស់ពួកគាត់លក់មិនសូវដាច់នោះទេដែលពួកគាត់មានចំណេះថាឆ្នាំនេះដើមអង្គិសិលមិនចេញផ្កាពណ៌លឿងតាមការកំណត់ដោយសារតែថ្ងៃសែនចូលឆ្នាំចិនបង្ខិតមកខែមួយប្រជុំនឹងការលក់មិនសូវដាច់យ៉ាងដូចនេះអ្នកលក់ប្រុសស្រីស្ថិតនៅក្នុងទឹកម
Bình Kim Hồng. Mà đám đoàn này ấy kê mà ai đâm cưới kê ai đâm phi mơn ấy đó. Lộ hỏi cho nó mà đám đọc đó là bầy mơn ở đây phi mơn đang kê dông dông. Đám bông thích ốc mà thì bông có bông thay lọt lạnh chân á. Mà phoan phi rồi. Rồi khá tầng trống, khá tầng lây tức, lây si chốc ấy khá tầng ốc. Nó lụa ốc bát hả? Và khá tầng khá chồng mình chồng ai rõ tiết á. Vẫn là rõ tiết nhưng rõ tiết chẳng rõi. Tầng tầng ốc liêm bông. Bà ca bông mốc tiết mà lá ngốp chăng thằng ngô nổ vào đây con con nổ. Châm nèm nèm một cầm này cho mình nè. Khát của châu con này cũng mèn khát bị bây hồi. Thầy dương ngô xong thằng nàng. Thầy nè tính cho nàm đi hợp thật thao tiết. Hợp ca lỗ hợp thao. Cái thiết thiết cho nàng ạp ca bó dôn á. Nàng ơi ạ ca mò bì dôn á. Mà đau mà rơi. Mà phang mà rơi chiếng của cái hiên tinh này. Cái kênh ca trờn. Còn ta ca tôi mấy cô bị khó khía ra, mình đang kê phở vị thí ấy, ca kê lộ. Thế này dân ấy dân phở vị khó mà chiên thật mà. Khó mà chiên, đã tập mà sân khó mà đá lắm.
lúc mà ngay vậy nhưng mà nắng và lạc hai á sao mà ngay tiến thì bây ngay tiếp mà khai phần thế nên một hiệp hiệp giả phê được nghe cao từ năm tới năm nữa mà đang ngày ní một hai năm muốn lúc sửa được ở phần sau nào ngoài mà lán tăng ở đã tinh cái thai em tiệt rồi năm đi lời năm đang đã tinh càng chi sớm mà được bốn người nhập bàn bốn con đang to mà dương hộp chọc tầng lui vậy cho mà sọp mà đau mà trong nắng bị phòn chiêng dạ nhặt lá bị phòn chiêng tam tích tam chờn bọc có nhóm có thập bị phòn chiêng ra nắng mưa mà cái này cái này khá từng mùa bên đọp hệ lăng tay lư đọp mà rời chiêng này à nắng về học sập chặt sập phía trên không ai ở Nam Tây lụa đặt chiên ở Nam Tây về đặt chén chiên Nam nằm khá trâu mà phòn chiên và ở miền đây lâu dần anh nhớ cà chén ngoài cà hít gói toàn đó ngay cà hít giấy cà bị chén chiên chén và hít một ngày là ngon là hít chiên mà để chén chẳng là ở toàn ngày thế chẳng cái ở tỉnh nhưng mà bạn ấy phải chọn ngày và kế ai trả tiền lụa bàn nè không nhưng mà tới một ngày thì nó không ấy miền ca là lụa tiêu ca chạy nhỏ hỏi miền này thấy chụp chụp đá mới tiết miền là khát ở lưới sông kia với nhé ở đây dương khát đá sai dương áo xí dương sấy khát không ai dương khát lên là bay ก็ทมนี่ดําสบายมองบ้านจะต่อมาหมู่นี่เกตนีเอาฉนําเด้อเกตอลซอยจ้าลุยเกมชื่อเด้อไอ้มื้อนี้ลุยจะลุยตะเลียกนี่มื้อมีคนมาบอกบ้องใจลุยไอ้กระจิ๋นนั่นไงรอบว่าฉนําเยิงนําบ้านตามจะเอาเกมาฉนําเด้อออดอลิงเอาไปมื้อกามาดาหมดนี่ลุยตะเลียกนี่ก็ลุยนะลุยตะกอนนั้นอะคลาสลุมันเจ๋งพุ่ง ดาวมะเนะมะเนะจะ2ปอนด์จังแต่มีตุกตลชนะมาสนามนั้นจับตะเอาตะลุยติ๊กบายบานพุ่นแต่ซอบุนไงเดียวบุนไงนี่นั้นคันแม่อูนะเตะติ๊กอ่ะมันกัดมักอ่ะมันใส่ตาเตะอูนะมือปานะจังอ๋อมาเยิงแบบใส่ล้อแบบใส่จังอ่ะใช่มันไม่เหนื่อยอูตะลุยติ๊กเนี่ยเอาคุณพ่อไม่รู้มันขาดเจอนะอูนะเอาลุยติ๊กก็ห่มมา เทียบไปเจอเหมือนชั้นนั่นเลยชั้นมุนเขาเคยใช้อ่ะอ่ะชั้นนั่นให้อัดเป็นดาวเหมือนอัดบานดาวเป็นอย่างออกสั่งดาวมันจ๋องนี่ถึงไหนเลยออกมาได้ติงตามการเกี่ยวกับการออกไปปอนนะโอ้เหมือนตายน้ำข้างนอกจังนี่คือจิการเล็กล้างระบอนเนี่ยลุกดาวการเกี่ยวกับเชียงรับครูซ่าเนื้อกลุ่มเปลี่ยนโจยจงว่าตายมาคางเติบดอลตีนุ่งยืงหนึ่งเคยน้ำการเกี่ยวกับรอกปอนดาวมันโชดโดยเชียงจงการเมืองจังได้ดาวครั้งเมียนกาปอนเลื้องคลาเครียงหนึ่งคลาติดหมดจีด
ជាការកត់សម្គាល់ភិជ្រាននៃអ្នកលក់ដើមផ្កាអង្គាសិលមានទឹកមុខស្ងួតព្រោះលក់មិនចេញនិងម្យ៉ាងទៀតស្ថិតនៅក្រោមកម្ដៅថ្ងៃក្តៅគូសមហើយអ្វីបានជានៅឆ្នាំនេះដើមផ្កាអង្គាសិលពិបាកលក់ម្ល៉េះលក់ដាច់ដាច់ប៉ុន្តែស្ថិតនៅក្នុងតម្លៃមួយសូន្យសាញបំផុតខ្ញុំចង់បានចេញមានការច្រើនស្លឹកលេខនេះដល់ខ្ញុំមានអត់ដាច់អត់ស្លឹកទៀត โยมก็เกี่ยวกับการสลับงอมแต่บอกต่ออัตชมนะหรือว่าจะเปิดเกี่ยวกับชั้นสินมาจะออกกระมังงอมเวียนเวทเธออัดใจในระดับยามบุญง่ายจิตใบง่ายกันละไม่จะมองแต่มองตรงไม่จะบอกชาวหรือว่าไม่ขาดแต่ชั้นนะขาดทั้งอ้อมขาดทั้งตัวเองขาดทั้งติงเกี่ยวกับอ้อม ไรกินเส้นได้จังไหมเนี่ยคืออัดไอ้กินบานลุ่ยยมอ่อนลุ่ยประมาณไงยมมาบานใบงานกันนะเวียนไหมนะแค่มวยแค่ปีมาปิดตาเยอะอัดใจเก่งกับอ้อจ้าเกี่ยวกับการเชิญสมบูรณ์ไงจะต้องไหมอยากเข้าสู่อเมริกาลุ่ยใจจะได้อะไรอ๋อได้ลุ่ยหัวชั้นหัวดองชั้นจำลุ่ยจัดอ้อ
ແຕ່ຊັ້ນເມື່ອເບິ່ງຊໍມັນແຕ່ນຄືສໍຈານມັນປັນກາອັດສະອາດຫມອງໃຫຍ່ຈັ່ງພິເສດຈັ່ງມານາເວມັນຈໍາເລືອດດາມມາດາມມາດາມປີດາມຈັ່ງກາເນີບກາອົມເນື້ອເວອັດຈັ່ງຕະຫມອງເວອັດຈັ່ງນະໂດຍຖ້າພິຊັ້ນເວຖ້າຖືຂາຍໂຈຊ្នាំຂາຍ 1 บ่จ้าเวอัดจั่งยิงเธอຫມັກບັນຕັກຫມັກອີ່ຫມັກກັກກົນຫມັກອັດຈັ່ງໃຫ້ມືກາຄູຄູຫາລະນະຕຽບຕຽບເບືອໃນສໍຕຽບຕຽບຫັ້ນໃດກະເປັນຈັ່ງແນ່ຕິງຄືຕຽບໃຫ້ກາມກອດກອດຕຽບແກ່ອັດຈັ່ງຕິງແກ່ດາມມືລະຫົດເອືອຍຈັ່ງທີ່ມັນໄດ້ຊ្នាំມຸນລະກາຕຽບແຜ່ພູຈັ່ງກາຍຈັ່ງຢາກໃຫ້ລໍບໍ່ເພິ່ນຈັ່ງທີ່ມັນຖ້າເບິ່ງມັນລໍເວລໍໄດ້ວ່າຖ້າຢາກ
ឆ្នាំទៅក៏យើងចំណេញបានពេលបីហើយឆ្នាំនេះមានផ្លូវឲ្យលុយចូលដើមសងគេវិញចំណៅអត់ដែរចំណេញហួសពីដើមកាអង្គាសត្រូវបានគេប្រើប្រាស់នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនវៀតណាមពិសេសអ្នកជាប់ខ្សែស្រឡាយចិនដោយពួកគេមានជំនឿថាដើមកាអង្គាសដាក់នៅក្នុងផ្ទះហើយមានចងលុយទៅជាមួយផងនោះនាំឲ្យពួកគេរកស៊ីមានបាននេះឱកាសឆ្នាំថ្មីដើមកាអង្គាសនេះទៀតសោត្រូវបានគេនាំយកពីខេត្តក្រចេះកំពង់ធំ ពលគឺមិនមែននាំចូលពីវៀតណាមនោះទេតែដាក់ជើងទេគឺចិននិងវៀតណាមចាខ្មែរយើងភាគតិចបន្តែខ្មែរយើងបើគេអ្នកមានបើកហាងធំធំគេមកទិញគំទៅចូលចាយស្រួលញាតិទីក្រុមយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងទៅជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល២ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកដែលកម្មវិធីដំបូងគឺជាកម្មវិធីព័ត៌មានពេញមួយម៉ោងសូមអរគុណមានរសាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណនិងស